ម៉ែអូនប្រពន្ធម៉ែអូនប្រពន្ធធ្លាប់បាននិយាយប្រាប់យើងខ្ញុំនេះរួចហើយលក្ខណៈព្រានបដាលក្ខណៈអប់រំនិយាយប្រាប់ពួកយើងខ្ញុំនេះលក្ខណៈព្រានបដាលក្ខណៈអប់រំយ៉ាថាបើឃើញគេលេងនៅម្ដុំនេះជិតនេះកុំមកលេងឲ្យសោះកុំnot come my own ប្រពន្ធ my own ប្រពន្ធបានតែប៉ុណ្្នឹង my own ប្រពន្ធមានតែប៉ុណ្្នឹងmy own ប្រពន្ធ my own ប្រពន្ធបានតែប៉ុណ្្នឹង my own ប្រពន្ធមានតែប៉ុណ្្នឹងតៅហ៊ូបបសត្រីងៀតតៅហ៊ូបបសត្រីងៀតអោះសាច់ស៊ីអោះសាច់ស៊ីសត្វគេនឹងអោះសាច់ស៊ីសត្វគេនឹងពួកអ្នកលក់ស្រែចូលបាសត្វពួកគេនឹងពួកអ្នកលក់ស្រែចូលបាសត្វពួកគេនឹងពួកចៅយកកម្មចៅយកកម្មសត្វពួកនេះពួកចៅយកកម្មពួកមិនចៅយកកម្ម